ចតារោធម្មាវដ្ឋន្តោអាយុវណ្ណោសុខังពលំធម៌គឺប្រពុតបោទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈបើទាំង4ប្រការនៃវដ្ឋន្តោក៏សូមឲ្យវិវឌ្ឍនីការចម្រុងចម្រើនដង្កងដង្កើងកើតមានដល់កណាលោកម្ចាស់គ្រប់ព្រះអង្គព្រមវេលើដែលញាតិញោមស្រីប្រុសទាំងឡាយដែលជាអ្នកមាននៅប្រសាទសទ្ធាដើម្បីនឹងរងចាំព្រះសណ្ដាប់និងស្ដាប់នៅសម្លេងពធក្នុងវេលាឱកាសនេះហើយក៏បានរតនីនិមន្តខ្ញុំប្រកាសរណាអាត្មភាពឆ្ងាយយសែនឆ្ងាយដើម្បីជាអ្នកថ្លាថ្លែងសម្ដែងនៅព្រះសទ្ធម្មវិសេសទេសនាខ្ញុំប្រកាសរណាអាត្មភាពនេះសោទៀតក៏បានទទួលភារៈភ្នាក់ងារក្នុងការប្រកាសសម្ដែងនៅព្រះធម៌ទេសនាក៏ប៉ុន្តែមុននឹងសម្ដែងក៏សូមព្រះមេត្តានិងមេត្តាខន្តីអធិស្ឋានអំពីសណ្ដានបតីទឹកចិត្តបកណាប្រគុណជាម្ចាស់គ្រប់ព្រះអង្គញាតិញោមស្រីប្រុសទាំងឡាយថាបើការសម្ដែងមានការខ្វះខាតឬក៏លើសលោះដោយប្រការណាក៏សូមព្រះមេត្តានិងមេត្តាខន្តីអភ័យទោសដល់រូបខ្ញុំប្រករណាអាត្មភាពក៏នឹងបានឱកាសសម្ដែងនៅព្រះធម៌ទេសនាទីនេះសូមប្រគេនពរនិងចម្រើនពរនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោរតនត្យស្សៈមុននឹងសម្ដែងធម៌ទេសនាទៅក្នុងពេលឱកាសនេះខ្ញុំព្រះអង្គក៏សូមលើកកំបងអញ្ជលីក្រាបនមស្ការចំពោះគុណនៃព្រះរតនត្រ័យដែលជារតនៈដ៏ដងឧត្តមប្រសើរគង់គួរសូមក្រាបថ្វាយបង្គំចំពោះបករណាលោកម្ចាស់គ្រប់ព្រះអង្គដែលបានព្រះសណ្ដាប់នៅសម្លេងវធម៌ក្នុងវេលាពេលនេះផងដែរអេតេអ្នកសច្ចវច្ចេអ្នកហោនតុសប្បទាដោយភាសិតសច្ចវាចាដល់សង្ខិតនិងសង្ខេបមានប្រមាណប៉ុណ្ណេះក៏សូមឲ្យឧបទ្រពភ័យយន្តរាយឧត្តបាទការកិណីដែលបំរុងនឹងកើតមានឬដែលកើតមានហើយនោះក៏សូមឲ្យវិនាសបាត់បង់ចេញទៅសិរីសួស្តីជ័យមង្គលវិបុលសុខមហាប្រសើរចម្រុងចម្រើនដង្កងដង្កើងកើតមានដល់បករណាប្រគុណជាម្ចាស់គ្រប់ព្រះអង្គព្រមមើលលើដែលញាតិញោមស្រីប្រុសទាំងឡាយផងដែរតតនន្តរាំងធម្មទេសនាងទេសិសាមិលំដាប់ដំណរតអំពីបទនមស្ការនេះទៅតម្រូវដល់រូបខ្ញុំប្រករណាអាត្មភាពក៏នឹងបានឱកាសរតនីលើកឡើងនៅព្រះធម៌ទេសនាប្រារព្ធនៅក្នុងពិធីបុណ្យខួបគម្រប់100ថ្ងៃអតីតកងការកសលជូនទៅដល់លោកតាពេជ្រឈុំដែលក្នុងទីនេះពិធីបុណ្យប្រារព្ធឡើងនៅនាភូមិបឹងកណ្ដាលឃុំពោកអាទៀវស្រុកលើកដែកខេត្តកណ្ដាលលោកអ្នកផ្ដើមទានប្រធានផ្ដើមប៉ុនគឺមានអ្នកស្រីឈុំសេនាត
អ្នកស្រីឈុំស៊ីនួននិងស្វាមីព្រមទាំងបុត្រអ្នកស្រីឈុំស៊ីនីនិងស្វាមីព្រមទាំងបុត្រលោកឈុំឈុយដែលទាំងអស់គ្នាសុទ្ធសឹងតែជាម្ចាស់ផ្ដើមនៅទៀនប្រធានផ្ដើមបុណ្យដើម្បីបាននៅឱកាសពេលវេលាក្នុងការប្រកាសសម្ដែងនៅព្រះធម៌ទេសនាជាទីរមណីយដែលយ៉ាងក្រៃលែងក្រោមចំណោនានាពេលព្រឹកនេះតាមដងទន្លេរបស់យើងដែលពុទ្ធបរិស័ទទាំងអស់គ្នាពិសេសគឺក្រុមគ្រួសារត្រកោឈុំមានអ្នកស្រីឈុំស៊ីណាតអ្នកស្រីឈុំស៊ីនួនអ្នកស្រីឈុំស៊ីនីនិងលោកឈុំជួយជាដើមដែលទាំងអស់គ្នាលោកបានប្រារព្ធនៅពិធីបុណ្យដ៏វិសេសវិសាមហាអរងអរំក្រៃលែងដោយរលឹកនឹកឃើញនៅគុណឧបការគុណរបស់លោកអ្នកដ៏មានគុណព្រះដ៏មានព្រះភាកជាអរហន្តសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងថាបុគ្គលកាលបើរលឹកឃើញនៅគុណរបស់បុគ្គលនោះឯងថាអ្នកនោះឯងបានធ្វើនៅគុណយ៉ាងនេះមួយធ្វើនៅគុណយ៉ាងនោះមួយដល់ខ្លួនឯងក៏រមែងជាអ្នកបំពេញនៅគុណគឺសេចក្តីល្អនោះនោះបើកាលបើបុគ្គលបានរលឹកមិនឃើញឬក៏ថារលឹកដែរតែមិនមាននៅសេចក្តីដឹងគុណដោយចំណែកនៃប្រការណាក៏មិនអាចដើម្បីប្រារព្ធនៅគុណប្រារព្ធនៅសេចក្តីល្អនឹងសម្រេចទៅឲ្យកើតឡើងដោយក្នុងទីនេះញាតិញោមប្រារព្ធធ្វើនៅពិធីបុណ្យដែលឲ្យឈ្មោះថាបុណ្យខួបគម្រប់100ថ្ងៃរួមនឹងបុណ្យខួប2ឆ្នាំជូនទៅដល់អ្នកម្ដាយខំសិនាផងនោះគឺថាមិនមែនលោកឪពុកមិនមែនអ្នកម្ដាយនឹងលោកមកប្រាប់មកជម្រាបមកផ្ដល់មកជូនអីដោយចំណែកនៃប្រការណាទេក៏ប៉ុន្តែគុណគឺសេចក្តីល្អនេះគឺបានធ្វើឲ្យឋិតនៅក្នុងហបរតីសណ្ដានទឹកចិត្តរបស់កូនចៅប្រុសស្រីទាំងឡាយនឹងឯងសពសពកាដោយញាតិញោមត្រេកអរជ្រះថ្លាជាមួយនឹងគុណរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូអញ្ចឹងកាលណាបើយើងបានដឹងថាព្រះដ៏មានរភៈព្រះអង្គមានគុណយ៉ាងនេះមួយយ៉ាងនោះមួយព្រះអង្គបរិបូរទៅដោយគុណបរិបូរទៅដោយសេចក្តីល្អអញ្ចឹងទៅក៏ធ្វើឲ្យយើងក្នុងនាមជាបរិស័ទក្នុងនាមជាពុទ្ធបរិស័ទនឹងចេះលើកដៃសំពះចេះគោរពឱនលំទោនប្រព្រឹត្តទៅនាំឲ្យកើតនៅបុណ្យកើតនៅកុសលនៅក្នុងសន្តានចិត្តកើតនៅបុណ្យកើតនៅកុសលនៅក្នុងសន្តានចិត្តនឹងឯងដោយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងនៅក្នុងបារមីទាំងឡាយដែលព្រះអង្គទ្រង់សន្សំយានីមួយយានុមួយមានទានបារមីសីលបារមីនេគមៈបារមីរហូតទៅដល់ឧបេក្ខាបារមីទាំងអស់ហ្នឹងគឺមានន័យថាកើតមកឬក៏ផ្ដើមមកចេញមកអំពីតែការដែលយើងបានរលឹកនៅគុណគឺសេចក្តីល្អនឹងឯងនឹងហើយព្រះអង្គក៏បានត្រាស់ដឹងព្រះអង្គទៅបានទ្រង់ប្រសូតព្រះអង្គទ្រង់បានសម្ដែងនៅធម្មចក្រកបវត្តនសូត្រព្រះអង្គទ្រង់បរិនិព្វាននៅនីទឹកដីនៃប្រទេសឥណ្ឌាដែលឥឡូវហ្នឹងគឺ
ប្រសូតហ្នឹងគឺគេបានកាត់ទៅខាងប្រទេសនេប៉ាល់កាលមុនគឺនៅក្នុងទឹកដីនៃប្រទេសឥណ្ឌាទាំងមូលឥឡូវហ្នឹងបានទៅឋិតនៅក្នុងប្រទេសនេប៉ាល់ដល់រឿងនេះយ៉ាងណាគឺយើងមិនបានដឹងមិនបានយល់មិនបានជ្រាបឲ្យសពទៅនៅក្នុងប្រវត្តិរឿងរ៉ាវរបស់ព្រះសម្មាសម្ពុទ្ធទេប៉ុន្តែយើងបានដឹងនៅក្នុងគុណនៅក្នុងសេចក្តីល្អរបស់ព្រះសម្មាសម្ពុទ្ធយ៉ាងណាមិញដោយកូនប្រុសស្រីរបស់ញោមអូបាសកឈុំញោមអូបាសិកាសីណាអញ្ចឹងដែរគាត់រលឹកនឹកឃើញនៅគុណរបស់លោកអ្នកដ៏មានគុណនឹងឯងមានន័យថាមិនបានម្ដាយឪពុកនឹងមកជម្រាបមកប្រាប់គាត់ដើម្បីឲ្យធ្វើយ៉ាងនេះមួយយ៉ាងនោះពីរទេប៉ុន្តែគឺកូនចៅប្រុសស្រីទាំងឡាយគឺលោកមាននៅតួនាទីលោកមាននៅភារកិច្ចដើម្បីបំពេញនឹងគុណគឺសេចក្តីល្អទាំងអស់នោះនៅពីព្រោះកូនចៅប្រុសស្រីទាំងឡាយគឺថាទី1គប្បីជាអ្នកបម្រើការពារមាតាបិតាដោយកិច្ចការងារទាំងឡាយទាំងពួងគឺថាជួយសម្រួលឲ្យលោកបាននៅសេចក្តីសុខឲ្យលោកបាននៅសេចក្តីចម្រុងចម្រើនដល់ទៅប្រការទី2គឺមានទ្រព្យមានសម្បត្តិមានលុយមានកាក់ក៏គប្បីជាអ្នកដែរត្រូវចិញ្ចឹមបីបាច់រសាការពារនៅមេដាបៃដាទាំងឡាយដោយទ្រពដោយសម្បត្តិតាមរយៈការចិញ្ចឹមការព្យាបាលរោគដោយចំណែកនៃប្រការណានានេះឯងគឺឲ្យឈ្មោះថាឲ្យឈ្មោះថាជាអ្នកដែលមាននៅសេចក្តីល្អឲ្យឈ្មោះថាជាកូនដែលល្អនឹងចំណុចប្រការទី3គឺកូនចៅប្រុសស្រីទាំងឡាយគប្បីជាអ្នកប្រព្រឹត្តធ្វើនៅសីលាចារវត្តដល់ល្អប្របីគឺថាគប្បីជាអ្នកដែរបានតាំងនៅក្នុងគុណធម៌តាំងនៅក្នុងសេចក្តីល្អតាំងនៅក្នុងគុណធម៌តាំងនៅក្នុងសេចក្តីល្អតាមរយៈការបំពេញនៅកុសលធម៌ទាំងឡាយទាំងពួងនោះនឹងញាតិញោមសីពោះទាំងឡាយគឺថាម៉ែឪឬក៏លោកអ្នកដ៏មានគុណលោកបានផ្ដល់នៅទ្រពនៅសម្បត្តិមកយ៉ាងណាគឺយើងត្រូវប្រព្រឹត្តខ្លួនឲ្យស័កសមជាទីរយាតជាទីយាតជាអ្នកស្នងនៅកែមរតកដែរមេដាបេដាបានផ្ដល់បានប្រគល់ឲ្យមកនោះមិនឲ្យបាត់បង់តត្រតត្រាយដោយចំណែកនៃប្រការណាណានឹងទេនឹងចំណុចប្រការទី4គឺគប្បីជាអ្នកថែរក្សានៅពូជពងវងតកូលឲ្យបានល្អប្រពៃនឹងដោយអូនកំពុងតែស្រាប់ពធលើកដៃប្រណមនៅក្នុងទីចម្ពោះមុខនឹងមានន័យថាយើងរក្សានៅពូជពងវងតកូលរបស់មេដាបៃតាយើងហើយព្រោះបុរាណយើងដូចព្រឹទ្ធិរមភាសាអ៊ូហៅងុយលោកបានផ្ដាំពីរោះញាតិញោមមើលថាកូនណើយពូជខ្លៅមិនសូវប្រាជ្ញពូជកោងកាចមិនសូវស្លូតពូជត្រង់ត្រង់រហូតពូជផលពូតមិនផត់ផៅឪពុកម្ដាយស្លូតត្រង់ចិត្តមិនចង់ឲ្យកូនខ្លៅជេរវាយស្ដីបដៅឲ្យកូនចៅបានចេះដឹងឪពុកគ្មានតម្រេះឃើញកូនចេះមិនដែរខឹងឃើញកូនខំប្រិតប្រឹងឪពុកដឹងតែងត្រេកអរដាស់តឿនក្រើនរំលឹកយប់ល្ងាចព្រឹកខ្លាចកូនក្រចង់តែកូនល្អលោមអង្វរឲ្យកូនខំកូនខូចបំពេញទុកម្ដាយឪពុកព្រួយបារម្ភកូនស្លូតចេះគួរសមឪពុកម្ដាយកង់ថ្កើងគេឈ្មោះឪពុកម្ដាយខ្សត់ខ្សោយកុំបណ្ដោយឲ្យអាប់យោះ
ខោមរៀនឲ្យបានខ្ពស់រក្សាឈ្មោះយូសមេបាខោមរៀនឲ្យបានខ្ពស់រក្សាឈ្មោះយូសមេបានិងញាតិញោមស្រីពរទាំងឡាយកូនចៅទាំងអស់នឹងបានត្រេកអរបានជ្រះថ្លារីករាយនៅក្នុងគុណគឺសេចក្តីល្អរបស់លោកអ្នកដែលមានគុណហើយយើងខោមរៀនឲ្យបានខ្ពស់រក្សាឈ្មោះយូសមេបាព្រោះលោកពោលថាត្បិតមនុស្សឥឡូវយកខុសធ្វើត្រូវយកឆ្កួតធ្វើជាអំពើអាក្រក់លិលាក់លីលាប្រហើនពៀនពីអាងមាសអាងប្រាក់អាងព្រើលអាងប្រាច់អាងកោងអាងកាចអាងកាប់អាងចាក់អាងទាត់អាងវាយអាងជើងអាងធាក់អាងគុកច្វាក់ម៉ាស៊ីនកាត់កឮអីអូនណាហ្នឹងហើយយើងកំអាងមានជៀនត្រាកំអាងមានខ្សែដៃខ្សែកម៉ែឪមានទ្រព្យមានសម្បត្តិហើយយើងទៅបំពេញទៅធ្វើនៅទង្វើណាដែរជាទង្វើអាប់អោនដល់កិត្តិយសគេឈ្មោះគឺសេចក្តីល្អដល់វងតកោរបស់យើងហ្នឹងហើយញាតិញោមស្រីពោះទាំងឡាយពីព្រោះពេលដែលយើងជួបវិបត្តិពេលដែលយើងជួបនៅសេចក្តីអន្តរាយអីយ៉ាងណាយ៉ាងណាមិនមែនជួបតែយើងម្នាក់ទេណាត្រូវដោយពុយពងវងតកោរបស់យើងនឹងទៅជាមួយនឹងផងដែរហ្នឹងហើយចាំបានថាកូនចៅគូឲ្យត្រេះរិះគូឲ្យពិចារណាគឺយើងមិនមែនទៅតែយើងម្នាក់ឯងទេគឺទៅទាំងលោកឪពុកនឹងផងដែរដល់អញ្ចឹងតែឈុំហ្នឹងគាត់ឆ្ងល់គាត់ឯងមកជាតិមកកំណើតធ្វើតែអំពើល្អអ្នកណាក៏គេស្រឡាញ់ដែរឥឡូវជាប់គុកគេហាឥឡូវហ្នឹងមានទោសមានពៃនឹងគេហាហ្នឹងអញ្ចឹងបានថាកូនចៅខ្លះធ្វើអីអត់គិតទេធ្វើហើយដល់ទៅពេលមានរឿងមានរ៉ាវតាំងស្រែករកម៉ែតាំងស្រែករកឪឲ្យជួយអើយម៉ែអើយជួយផងឪអើយជួយផងជួយឯណាបើអញជាប់គុកដែរហ្នឹងអាហ្នឹងអញ្ចឹងយិតញោមស្រីប៉ុស្តិ៍ទាំងឡាយអញ្ចឹងប្អូនដឹងបងមិនដឹងទេឈុំឈុយហ្នឹងឯងប្អូនហ្នឹងទេបានសបល់ល្អសមនឹងមាសហ្នឹងឯងសបល់ហ្នឹងពាក់មាសទៅត្រូវឲ្យញោមលើកមាសមិនមាសលើកឯណាចំណានប៉ាញាតញោមស្រីប៉ុស្តិ៍ទាំងឡាយថាពេលដែលយើងចឹងបានបរានថាខោមរៀនឲ្យបានខ្ពស់រក្សាឈ្មោះយូសមេបាពីព្រោះពេលដែលយើងបានកិត្តិយសមិនមែនបានតែយើងទេបានទាំងតកូលយើងទៅជាមួយផងហើយនៅពេលដែលយើងជួបវិបត្តិភ័យអន្តរាយមិនមែនបានតែយើងទេបានទាំងលោកអ្នកដ៏មានគុណនឹងទៅជាមួយនឹងផងដែរចឹងបានថ្ងៃនេះយើងឈ្មោះតែយើងបានរក្សានៅកិត្តិយសរក្សានៅគុណរក្សានៅសេចក្តីល្អហើយជាងនេះទៅទៀតគឺកូនចៅប្រុសស្រីទាំងឡាយបានបំពេញនៅសេចក្តីល្អគឺតក្កណានុបទានព្រោះពេលដែលយើងស្លាប់ទៅឬក៏ពេលដែលញាតិមិត្តស្លាប់ទៅមិនអាចនឹងដឹកនឹងលីនឹងយួរនឹងអស់នឹងសែងអ្វីទៅជាមួយទេគឺមានតែកំណោប្រេងពលគឺបន់នេះឯងមកឡើយបានជាព្រះដ៏មានឫទ្ធិព្រះអង្គទ្រង់ត្រាស់សម្ដែងថាប្រការទី5គឺទួលនីតិរបស់កូនចៅប្រុសស្រីទាំងឡាយក៏បីជាអ្នកធ្វើនៅតក្កណានុបទានក្រោយអំពីការដែលគាត់បានចែកឋានទៅកាន់លោកកងមុខហើយនោះឥឡូវញាតិញោមបានប្ររពបានធ្វើនៅតក្កណានុបទាននេះមានទាំងបុណ្យខួបគម្រប់100ថ្ងៃរួមទាំងបុណ្យខួបគម្រប់1ឆ្នាំអញ្ចឹងមានន័យថាអត់ទាំងឪពុកអត់ទាំងម្ដាយហើយ
ស្លាប់ទៅស្លាប់ទៅគឺថាអមដាយនឹងបាន2ឆ្នាំហើយលោកឪពុកទៅទៅបាន100ថ្ងៃទេចឹងលោកឪពុកអ្នកម្ដាយលោកស្លាប់ហើយធ្វើម៉េចកុំឲ្យលោករីងរៃកុំឲ្យលោកមាននៅវិបត្តិភ័យអន្តរាយដោយប្រការណាដែលសារតែយើងជាកូននឹងទៀតឥឡូវអាត្មាចម្រើនពរញាតិញោមនៅក្នុងរឿងតក្កណានុពទាននេះបន្តិចព្រោះញាតិញោមនៅតែឆ្ងល់លោកនៅតែសាកសួរថាដូចគុណកណាចង់សួរដូចគុណថាម្ដាយខ្ញុំកណាស្លាប់ទៅហើយអពុកខ្ញុំកណាស្លាប់ទៅហើយថាតើគាត់ប្រកាសជាអាចទទួលនៅផលដែរកូនចៅប្រុសស្រីទាំងឡាយឧទ្ទិសឲ្យឬក៏មួយយ៉ាងដូចម្ដេចអញ្ចឹងញាតិញោមសួរអញ្ចឹងអាត្មាតល់ហើយទុកជូនលោកគ្រូអាចារ្យចាស់លោកអ្នកវេលោកអ្នកហៅពួកអាត្មាមិនមែនអ្នកហៅទេគ្រាន់តែអ្នកទេសទេពួកអាចារ្យដូចជាច្បាស់ជាងអាត្មាតាមតដឹងមកសូមអញ្ជើញព្រលឹងជីដូនជីតាញាតិការទាំង7សណ្ដានបាក់បាយចែកឋានទៅកាន់ទីណាសូមឲ្យលោកអញ្ជើញមកទទួលផលទទួលនៅកុសលអាត្មាទេសកន្លែងមួយនោះរៀបចំទេសអញ្ចឹងទៅអាចារ្យតាមកលោកយាយអើយស្លាប់ទៅហើយមកអញ្ជើញមកស្ដាប់ធម៌កូនចៅគេបានធ្វើឲ្យហើយនេះពេលនេះលោករៀបទេសហើយស្រាប់តែកូនមួយទៀតមកអុចធុកក្បែរនឹងដែរម៉ែអើយម៉ែអើយជួយទៅរកគោខ្ញុំផងឥឡូវគោខ្ញុំបាត់ហើយបានអាត្មាថឹងគិតទៅអាចារ្យនាំម៉ែមកឲ្យស្រាប់ធោះកូននាំម៉ែទៅឲ្យជួយរកគោហើយបើញោមវិញបើសិនជាកូនហៅមកស្រាប់ធោះកូនមួយទៀតហៅទៅមើលគោទៅរកគោញោមទៅមួយណាស្ងាត់អញ្ចឹងមានតែរកគោហ្នឹងហើយតែរកគោហើយមែនទៅស្រាប់ធោះអីទៅកើតទេច្បាស់ជាតែរកគោសិនណាចាំបាទអាត្មាអត់ទេហ្នឹងឯងអាត្មាអត់ទេទេដោយសារអីដោយសារតែថានឹកទេថាទេវាមិនកើតពីព្រោះកូនគេហៅម្ដាយទៅរកគោបាត់ហើយអញ្ចឹងបានថាជាតិជាម្ដាយគិតទៅចិញ្ចឹមគេតាំងពីនៅរស់ដល់តែស្លាប់ហើយគេអុចធុកឲ្យទៅជួយរកគោគេទៀតអញ្ចឹងបាទអាត្មាសុំសនំពើដល់កូនចៅដែលអុចធុកអទិសដល់ជូនដល់ម្ដាយឪពុកនឹងសុំឲ្យគាត់បានសុខទៅកំប្រើគាត់ទៀតអ្នកខ្លះគាត់ស្លាប់ហើយទៅឆ្លៀតប្រើគាត់ទៀតអ្នកសុំឲ្យឪពុកនឹងម្ដាយសុំឲ្យលោកអ្នកដែលមានគុណនឹងឯងបែភៈងាកក្រោយមកជួយតាមថែរក្សាកូនចៅប្រុសស្រីទាំងឡាយទៅណាអត់រួចទេខ្ញុំនៅនឹងវល់នៅតែនឹងជាអវ័យនឹងនៅតែជាមួយកូនជាមួយចៅតែបើកូនដែលល្អកូនដែលប្របីគេអុចធុកហើយគឺគេអទិសឲ្យម្ដាយឲ្យឪពុកឲ្យលោកអ្នកដែលមានគុណបាននៅសុគតិភពតរៀងទៅអត់មានមកឲ្យជួយរកគោរកកបីឬក៏អត់មានមកឲ្យជួយតាមមើលថែបំរើអីតទៅទៀតនឹងអត់ឡើយអញ្ចឹងក្នុងថ្ងៃនេះញាតិញោមស្រីប្រុសទាំងឡាយបានធ្វើបានអតិសជូនទៅដល់លោកអ្នកដ៏មានគុណហើយនៅស្រុកខ្មែរយើងញាតិញោមស្រីប្រុសទាំងឡាយគឺថាយើងធ្វើដោយច្រើនគឺយើងគិតទៅដល់អាចារ្យនឹងអ្នកនាំអតិសអាចារ្យនឹងអ្នកនាំធ្វើប៉ុន្តែដល់ទៅចំណែកខាងស្រុកដែលអាត្មាធ្លាប់និមន្តទៅមានឥណ្ឌា
ពិសេសគឺប្រទេសភូមាជាដើមញាតិញោមស្រីប្រុសទាំងឡាយគឺថាគេអត់ខ្វល់ជាមួយរឿងអាចារ្យទេតែអាចារ្យអីទៅចង់ធ្វើអាចារ្យនៅភូមាហ្នឹងគឺអត់សោះត្មងអ្នកទៀះអ្នកសំបែងគេហ្នឹងគេចេះធម៌ហ្នឹងត្មងញាតិញោមអត់ទឹះអីហ្នឹងគឺគេអត់ទឹះព្រោះដោយអត់ទឹះធម៌ភូមាហ្នឹងគេសូត្រតែមិនថាអញ្ញៈអញ្ញៈចុតោមាចាបតុលោដាទុដាទុដាទុម្ចាស់ដើមបុណ្យនឹងអ្នកអត់ទឹះនឹងត្មងយោអត់ទៅមានរអាចារ្យរអីដូចយើងទេតែយើងនេះបើអត់មានអាចារ្យទេមិនដឹងណាមុខណាក្រោយតម្រាំបើនឹងមានអាចារ្យផងចង់វល់នឹងអាចារ្យទៀតចាតើអើយក្មួយអើយរាប់បាតលោកបដាលោកសោតបដាកុំមាត់កុំមាត់តែអាចារ្យក្រៅពីនឹងវល់ពេញនឹងយើងអត់ទំលាប់ញាតិញោមស្រីប្រុសទាំងឡាយហើយនៅស្រុកនេះមិនដឹងថាទំលាប់រាប់បាតបដាសោតធွာបដាឬក៏យ៉ាងម៉េចមិនដឹងទេតែបើយកល្អត្រឹមត្រូវមែនតែនោះរាប់បាតក៏រាប់ហើយចាំយើងចាប់ផ្ដើមសោតនឹងទៅតាមក្រោយបើសោតបដារាប់បដាតាមអាត្មាធ្លាប់ជួបហើយគឺថាច្រើនតែមិនសូវបានបន់ទេច្រើនតែបានបាបយូរយូរទៅយកធွာទៅកំដរយកធွာទៅដើម្បីជាគ្រឿងកំដរនៅក្នុងពេលដែលខ្លួនឯងជាជែកវែកញែកនឹងដល់នៅទោសដល់នៅសេចក្តីអន្តរាយចំពោះអ្នកដែលបានពោលអ្នកដែលបានសម្ដីអ្នកដែលបាននៅសម្ដែងនៅព្រះធម៌នឹងទៀតនឹងដូចញាតិញោមស្ដាប់ព្រះធម៌អញ្ចឹងកាលណាបើញាតិញោមនៅខាងលើខ្ពស់លោកអ្នកសម្ដែងនៅខាងក្រោមក៏មិនអាចប្រព្រឹត្តទៅបានកាលបើអ្នកសម្ដែងនឹងនៅក្នុងទីអាសនៈទាបញាតិញោមនៅទីអាសនៈខ្ពស់ដល់បណិតក៏មិនអាចសម្ដែងទៅបានកាលបើអ្នកសម្ដែងនឹងឯងអង្គុយអ្នកស្ដាប់នឹងដេកក៏មិនអាចប្រព្រឹត្តទៅបានដល់អញ្ចឹងញាតិញោមឆ្ងល់ចុះកណាស្ដាប់ធម៌រាល់ថ្ងៃមិនដែលបានសម្រាកមិនដែលបានអង្គុយអីស្រួលបលផងជួនកាលដេកស្ដាប់នឹងយ៉ាងម៉េចដែរនោះមិនដឹងដែរបើមើលមិនឃើញផងញាតិញោមខ្លះដេកមែនសម្រានមែនយោរហូតដល់មែនតែនទៅគាត់និយាយថឹងតែគុណហើយរាល់ថ្ងៃបានធរហ្នឹងហើយដេកលក់អីដាក់ទៅលក់ឲ្យស្រួលណាគាត់លក់អង្គធរហ្នឹងញោមបែរលើលវើយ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 លោកទេសហ្នឹងស្រាប់តែគាត់ទៅជាសុបាយទៅជាលងលក់ទៅជាមួយអង្គធរហ្នឹងងើបឡើងលោកនៅតែទេសនឹងអង្គណាដែលទេសទៅចេះតែទេសចម្រើនពរញាតិញោមស័យពោះទាំងឡាយថាញាតិញោមស្ដាប់ធម៌តាមវចុនៃឯងគឺថាបើយើងបាននៅសេចក្ដីគោរពក៏គោរពតែបើសំខាន់គឺតាមរយៈផ្លូវចិត្តតើនៅក្នុងពេលដែលញាតិញោមសម្រានស្ដាប់នឹងញាតិញោមមាននៅសេចក្ដីប្រមាទនឹងដែរឬទេប្រមាទហ្នឹងទេអីទេទៅអាចដេកលេងទេលោកទេអីក៏ទេទៅអាហ្នឹងយើងប្រមាទធម៌មិនល្អមិនប្រពៃនឹងសោះឡើយហើយបើយកល្អមែនតែនពេលដែលលោកទេសនឹងមានវត្ថុនឹងយើងដាក់ឲ្យខ្ពស់បន្តិចមកបើយើងសម្រានខ្ពស់នឹងកុំឲ្យដាក់ធွာទៅក្រោមឬក៏កុំឲ្យដាក់ធွာនៅចុងជើងឯហ្នឹងវាខ្វះនៅការគោរពបើទោះបីយើងសម្រានអីយើងដាក់នៅលើក្បាលដំណេកឬក៏ដាក់នៅលើទីខ្ពស់បន្តិចមកទើបជារឿងដល់ប្រប័យជារឿងមួយដល់អដងអដំអញ្ចឹងអត់មានត្រូវទោសត្រូវអាបាតអីទេញាតិញោមស្ដាប់តាមសំគូមើលដោយលោកយាយនោះគាត់ឈឺចកេះគាត់អោនអញ្ចឹង
ហ្នឹងហើយព្រោះអ្នកស្រាប់ធរហ្នឹងនេះមិនយាយអីនៅមុខនេះក៏ស្អោនដែរនេះហ្នឹងហើយចុះគាត់ឈឺចកេះហ្នឹងពពោះអ្នកស្រាប់ធរមាន5ទឹកស្ដាប់ដំបងនៅឯឆ្កើត5ទឹកដល់តែរៀងយូរតិចនេះមិននៅ4ទឹកដល់រៀងយូរតិចសល់3ទឹកយូរយូរសល់1ទឹកដេកលក់ប្រាឥឡូវញោមតំបាន3ទឹកឯងតែអត់អីទេអត់ត្រូវទោសអីទេព្រោះយើងឈឺចកេះយើងឈឺខ្នងអត់មានត្រូវទោសអីទេតែបើយើងអត់ឈឺហើយយើងធ្វើអញ្ចឹងអានឹងប្រព្រឹត្តទៅជាទោសអញ្ចឹងបើអាត្មាចម្រើនពរចំណុចត្រង់ហ្នឹងចម្រើនពរញាតិញោមផ្សារភ្ជាប់បន្តិចទៅចោះបើទោះបីជាមីក្រូមិនទាន់ឮវិញណាមីក្រូណែចម្រើនពរញាតិញោមសីពរទាំងឡាយថាអញ្ចេះបើលោកអ្នកសំដែងហ្នឹងព្រះអង្គលោកអនុញ្ញាតឬព្រះអង្គលោកសំដែងហើយញាតិញោមសីពរទាំងឡាយអត់មានអាពាធមានជំងឺអីទេយើងក្រាបយើងអោនដោយអកិរិយាបទដ៏ស្រួលជាងប្រសងហ្នឹងមិនគួរសោះឡើយដោយញាតិញោមការអញ្ចឹងអាត្មាមិនដឹងថាមានអាចារ្យការនៅនេះអត់ទេមានទេញោមអាចារ្យការនេះហ៎អញស្រុកនេះអាចារ្យការហើយអាចារ្យសពជាមួយតែគ្នាហើយស្រុកអាត្មាប្រកាន់ណាអាចារ្យការគេអត់ឲ្យយកទៅធ្វើអាចារ្យសពឯងខ្លាចច្រឡំនាំកូនស្រីកូនប្រុសទៅចំអាស់ទឹកហ្នឹងហើយណែតែដល់ទៅពេលប្រកាន់អញ្ចឹងទៅអាចារ្យការអាចារ្យខ្មោចនឹងមិនឲ្យចូលគ្នាអាចារ្យខ្មោចនឹងក៏ដឹងដែរគាត់តែចាំមើលតែឯងងាប់រអាចារ្យណាវើអញ្ញាទៅទេហ្នឹងហើយចាំយកអាចារ្យណាយកតាចម្រើនពរញាតិញោមសីពរទាំងឡាយចេះថាពេលដែលការអាត្មាទៅសោតមុនឃើញកូនស្រីកូនប្រុសអង្គុយដូចញោមអញ្ចឹងអ្ហ៎អង្គុយនៅមុខដូចញោមអញ្ចឹងស្រាប់បដល់ទៅពេលដែលលោកសោតជាយន់តោចាប់ផ្ដើមឲ្យកូនស្រីកូនប្រុសនឹងអោនហើយតាមតែមែនទែនកូនស្រីកូនប្រុសគ្នាអត់ចង់អោននេះទេចង់ឲ្យសាពះធម្មតាអីធម្មតាអញ្ចឹងទៅប៉ុន្តែអាចារ្យទេជាអ្នកឲ្យអោនហើយអោននឹងមិនមែនអោនធម្មតាទៀតដាក់ខ្នើយនឹងនៅកោយដៃទៀតអានឹងគឺទោសពិតមែនណាតែបើគ្នាចុកដៃចុកជើងចុកចកេះអានឹងអត់អីទេតែបើអត់ទេយើងមិនគួរបង្ខំទេអានឹងពីព្រោះអីពីព្រោះនៅក្នុងទេសនាបដិសង្ឃយុត្តលោកសម្ដែងថាកាលណាបើអ្នកសម្ដែងធម៌នឹងឯងអ្នកសោតធម៌នេះឋិតនៅក្នុងទីអាសនៈទៀបអ្នកដែលស្ដាប់ធម៌នៅក្នុងទីអាសនៈខ្ពស់ពុំគួរសោះឡើយប្រព្រឹត្តទៅជាទោសចឹងហើយញាតិញោមសីពរទាំងឡាយដែលយើងគោរពនៅក្នុងព្រះធម៌ញាតិញោមជាពុទ្ធបរិស័ទទាំងអស់គ្នាដែលបានឱកាសនៅក្នុងការប្រារព្ធធ្វើនៅបទនេះក៏បីជាអ្នកមាននៅសេចក្តីមិនប្រមាទកុំរាប់បាតប្រសងបដាដាក់បាតប្រសងបដាហើយសោតធម៌បដាអានឹងអើគឺមិនសមគួរឡើយគឺធ្វើទៅមានភាពមិនគោរពទៅនៅក្នុងព្រះសទ្ធម្មតែបើអាចារ្យដែលគាត់ចេះរៀបចំដល់ល្អប្រសងសោតក៏សោតទៅប្រសក់នឹងនៅស្ដាប់ដល់ល្អឬក៏រាប់បាតក៏រាប់ចោះតែរាប់ទៅដោយសម្លេងមិនទីទីរង្គៀសទៅដល់សម្លេងនៃពធក៏គួរដល់ការសោតដល់គួរដល់ការសម្ដែងដែរអញ្ចឹងញាតិញោមសីពរទាំងឡាយកូនចៅប្រុសស្រីទាំងអស់គ្នានឹងគឺយើងចេះអតិសអិទៀងវោញាតៃណាំងហោតុសុកេតាហោនតុញាតយោរីទៀននេះចូលមានដល់ញាតទាំងឡាយសូមឲ្យញាតទាំងឡាយរបស់ខ្ញុំចូលជាអ្នកដល់នៅសេចក្តីសុខចោះចេះនៅប្អូនឈុយ
ណឆួយនៅហ្នឹងហើយមិនមកបានទៅបួសទៅណាបួសបាន3 4 5វស្សាតែកំពស់យូរដល់អាត្មាពេកអាត្មានេះតមកបួសតែ3ខែឥឡូវឡើង8 10វស្សាញោមដល់ទៅបួសយូរពេកឥឡូវគេលែងឲ្យសឹកទៀតណាគេថាតែគុណសឹកដូចមិនសូវស្រួលអញ្ចឹងនៅឲ្យបួសរហូតអញ្ចឹងទៅអាត្មាក៏ទទួលដែរបួសរហូតដល់ថ្ងៃសឹកហ្នឹងហើយថ្ងៃមុននេះបានឡើងរាជាគណៈថ្នាក់កិត្តិយសនឹងគេស្រោចទឹកអូដងឧត្តមហ៎ស្រោចទឹកហ្នឹងឡើងរាជាគណៈឡើងជាស្ដេចសង្ឃកិត្តិយសហ្នឹងមិនឡើងតែអាត្មាទេឡើងទាំងតប៉ែនទៀតព្រោះអាត្មាពនាមវិបុលដល់ពេលញោមអាត្មាពនាមប៉ែនអញ្ចឹងទៅប៉ែនវិបុលឡើងទាំងវិបុលឡើងទាំងតប៉ែននេះអញ្ចឹងបងអូនជួយហ្នឹងហើយអូនឯងធ្វើអីធ្វើប្រយ័ត្នប្រយែងប្រយ័ត្នត្រូវទោសទាំងតែឈុំមកដឹងអីហ៎ស្លាប់បាត់ហើយហ្នឹងហើយញាតិញោមស្រីពោទាំងឡាយអញ្ចឹងអាត្មាចម្រើនពោថាយើងអត់ទឹះអីទាំងវោញាតៃណាងហោតុសុគិតាហោនតុញាតយោកុំឲ្យហត់អាចារ្យពេកពួកអាចារ្យខ្លះពិបាកដែរចោលអាចារ្យខ្លះហៅនោះហៅបកោប្រកាសនោះបកោប្រកាសហ្នឹងហើយដល់តែមែនតែនអាត្មាអណិតអាចារ្យអណិតត្រង់ថាម្ចាស់ដើមបនណាយល់ក៏យល់ម្ចាស់ដើមបនណាពិបាកធ្វើឲ្យពិបាកទាំងអាចារ្យហ្នឹងក៏គង់តែនឹងមានចឹងទេសូមឲ្យញាតិញោមស្រីពរទាំងឡាយពិសេសគឺយើងអត់ទឹះនៅចំណែកបន់នៅចំណែកកុសលនឹងឲ្យបានគ្រប់ប្រអងគ្រប់គ្នាកំបីអខានឡើយសូមអនុមោទនាឥឡូវអាត្មាបានទេសយូរតទៅទៀតទេហើយសូមទោសផងអ្នកមីក្រូក្រែងបើមិនបានយកមីក្រូមកទេសហើយគ្រាន់តែសនំពើថាថ្ងៃក្រោយសរេមីក្រូឲ្យល្អនេះកងូនេះចាំមើលអាត្មានិយាយបងចូលចូលរៀងកងូដែលថាសំឡេងអាត្មាសំឡេងព្រោះចេះដល់និយាយមីក្រូនេះទៅកងូវិញហ្នឹងហើយតែអញ្ចឹងញាតិញោមស្ដាប់តាមវត្ថុចេះឆ្ងងដូចគុណមិនកងូមិនតាមប៉ិនមែននេះមីក្រូអ្នកស្រុកនេះតាអ្នកស្រុកអីគេនេះស្រុកពោកតាទៀវផងអាទៀវនេះអញ្ចឹងថ្ងៃក្រោយញាតិញោមធ្វើប៉ុននេះយកមីក្រូល្អដូចអាត្មាទៅទេសនៅក្រោមនោះមីក្រូគេល្អទេសទៅតំណងសូមអធិស្ឋានបញ្ញត្តិញោមស្រីប៉ុស្តិ៍ទាំងឡាយផងហើយជូនបន់ជូនកុសលញាតិញោមអាត្មាបានធ្វើបន់កឋិនដង្ហែទៅកាន់វត្តសង្ឃសម័យទីរួមខេត្តព្រៃវែងអត់បានច្រើនទេបានល្មមទេបានតែ 28,000 ដុល្លារបានដង្ហែទៅកាន់វត្តសង្ឃសម័យទីរួមខេត្តព្រៃវែងនឹងចឹងញាតិញោមស្រីប៉ុស្តិ៍ទាំងឡាយសូមត្រេកអរជាថ្លាបនកសលនឹងទាំងអស់គ្នាប៉ុណ្ណាសូមអនុមោទនាអញ្ចឹងខ្ញុំបកណាសូមបញ្ចប់នៅព្រះធម៌ទេសនាមានប្រមាណប៉ុណ្ណេះទៅចុះមុននឹងបញ្ចប់នៅព្រះធម៌ទេសនាក៏សូមលើកឡើងនៅបនលើកឡើងនៅកសលអតិភិផលកសលជូនទៅដល់បុព្វការីជនបឋមប្រធានមានបនកសលទិសជូនទៅដល់លោកយាយឧបាសិកាខំសីណាព្រមទាំងយកមកបាសក់ឈុំសូមឲ្យលោកបានទទួលនៅចំណែកបន់នៅចំណែកកុសលនិងបន់កុសលមួយចំណែកទៀតក៏សូមប្រគេនដល់កណាលោកម្ចាស់គ្រប់ព្រះអង្គជូនបន់ជូនកុសលដល់ញាតិញោមស្រីប្រុសទាំងឡាយសូមបានកោប្រទាំងជួបទៅនឹងពុទ្ធបរទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈព្រមទាំងសម្បត្តិទាំងឡាយ3ប្រការសម្បត្តិមនុស្ស
សម្បត្តិទេវតានិងសម្បត្តិអស្ចារ្យគឺសម្បត្តិព្រះនិព្វានកំបីអខានឡើយអយ៉ាងសំកពេអ្នកសមតារីពធទេសនាដែលសម្ដែងរៀបរាប់នៅក្នុងពិធីបុណ្យតក្កណានុពទានគម្រប100ថ្ងៃនានាវរោពេនេះក៏សន្មតថាបញ្ចប់តែប៉ុណ្ណេះស្លេះប៉ុណ្ណឹងអស់សេចក្តីចោវិជ័យនៃវិជាថាអេវ៉ាន់